ឥឡូវចូលដល់រឿងតាក់ទងជាមួយនឹងជីវិតបន្តិចសូមឲ្យបងប្អូនគិតត្រិះរិះពិចារណាអំពីរឿងការលះបង់ចំពោះគុណស្នេហ៍បងប្អូនត្រូវមើលឲ្យឃើញថាការលះបង់ចំពោះគុណស្នេហ៍គឺជាអព្ភូតតតិមួយណាបងប្អូនអ្វីក៏ដោយបងប្អូនត្រូវចាំឲ្យតើការងារនឹងជាការងារដែលលះបង់ប្រជា 킵អត្ត man និយមហើយវាមានលក្ខណៈធ្ងន់ធ្ងរវាមានលក្ខណៈស៊ីជ្រៅវាសព្វតាជាឥដាមកតេទាំងអស់ការងារដែលប្រឆាចភាពអត្ត man និយមការងារជាការងារសពបរោះមិនដើមបីខ្លួនឯងទេហើយវាមានលក្ខណៈជ្រៅវាមានលក្ខណៈធ្ងន់មានន័យថាការលះបង់វាធំធេងសព្វតាជាការងារឥដាមកតេទាំងអស់សូម្បីតាការងារលះបង់នោះគ្រាន់តែដើមបីចំពោះគុណស្នេហ៍តែម្នាក់ក៏ចាត់ទុកជាដើមតែដែរ វាមិនលះបងដូចថាយើងឲ្យលុយអ្នកសុំទានតិចអានឹងលះបងដែរប្រយោគទៅខ្លួនដែរដើម្បីប្រយោគអ្នកដទៃដែរវាមិនជាដំកតេទេហោដំកតេវាគឺជាការងារដែលប្រជាភិបអត្តន័យយងមានន័យយ៉ាងខ្លាំងក្នុងការធ្វើការលះបងអ្វីមួយចំពោះអ្នកណាមួយការងារបែបហ្នឹងគឺជាការងារដំកតេទាំងអស់ឲ្យបងប្អូនមើលឃើញថាឧទាហរណ៍ថាបងប្អូន មិនចាល់គូស្នេហ៍របស់បងប្អូនទោះបីជាគូស្នេហ៍របស់បងប្អូននឹងមានការយល់ដឹងទៀតគូស្នេហ៍យល់ខុសប៉ុន្តែបងប្អូនចំណាយពេលវេលារອບឆ្នាំដើម្បីកែលម្អអត្តចរិតកែលម្អការយល់របស់គូស្នេហ៍របស់បងប្អូនដើម្បីឲ្យខ្លាយទៅជាមនុស្សដែលបងប្អូនចង់បានបងប្អូនត្រូវមើលឃើញត្រូវមើលឃើញថានឹងគឺជាការងារម្ដំកតេមួយដែលបងប្អូនបានធ្វើ អ្វីបន្តតែជាកាងារដែលធ្វើចំពស់មនុស្សតែម្នាក់ក៏ប៉ុន្តែវានៅក្នុងទម្រងជាកាងារអូដមកតេដែរដោយកាងារសបរោះអញ្ចឹងកាងារសបរោះបងប្អូនឲ្យលុយទៅអ្នកសំទៀនបន្តិចក៏វាជាកាងារសបរោះតែកាងារដែលប្រាជ្ញាភាពអត្ត man យមវាជាកាងារសបរោះទាំងអស់វាមានកាងារសបរោះខ្លះទៀតបងប្អូនធ្វើក្នុងទម្រងធមមានខ្លះទៀតលះបង់ដល់ទៅជីវិតជួនកាលលះបង់ជីវិតហ្នឹងណាវាមិនមែនធ្វើកាងារដែលធំណាស់ប្រទេសទេ ឧទាហរណ៍ថាបងប្អូនមានមិត្តភក្តិម្នាក់ដែលធ្លាប់ជួយបងប្អូនដែលធ្លាប់មានអនុស្សាវរីយ៍ជាមួយបងប្អូនហើយវាឈឺអីធ្ងន់ហើយបងប្អូនក៏ឈឺដែរដឹងខ្លួនថាវារសមិនបានយូរបងប្អូនឲ្យបេះដូងឬក៏ឲ្យសួតឲ្យប៉មាត់អីទៅមនុស្សដែលបងប្អូនធ្លាប់ជពាក់គុណជពាក់អីក៏វាជាកាងារឧត្តមកតេអ្វីបើតែជាកាងារលះបងជីវិតចំពោះមនុស្សតែម្នាក់ក៏ប៉ុន្តែវាស្ថិតនៅក្នុងទម្រងជាឧត្តមកតេទាំងអស់ អញ្ចឹងអារឿងកាងារอาดัมកតេនឹងມັນចាំបាច់ថាំងបងប្អូនលះបង់ជីវិតនឹងគឺដើម្បីមនុស្សក្នុងតម្រងធំបានគេហៅอาดัมតេឬក៏វាទាល់តែជាការលះបង់ជីវិតទើបហៅอาดัมតេមិនអញ្ចឹងឯងចំពោះគូស្នេហ៍ម្នាក់ដែលបងប្អូនមើលឃើញថាជាមនុស្សដែលមានតម្លៃស័កសមនឹងបងប្អូនចំណាយពេលដើម្បីគោះវីសរៀងរូវអត្តចរិតនារីឬបរោះ នងក្តីសម័យរបស់បងប្អូនដោយប្រជាចាកភាពអត្តមាននិយមគឺដោយបងប្អូនមើលឃើញអំពីតម្លៃរបស់ដៃគូស្នេហារបស់យើងឧបមាថានាងគឺជាមនុស្សថ្បតែមិនយល់អំពីយើងច្រើនក៏ប៉ុន្តែនាងមានសណ្ដានល្អនាងមានសេចក្តីស្មោះត្រង់ជាមួយនឹងយើងនាងធ្លាប់ជួយលះបង់ដើម្បីយើងនាងមានសណ្ដានជាមនុស្សល្អគួឲ្យយើងលះបង់ ពេលវិលាដើម្បីច្នៃមនុស្សហ្នឹងកាងារបែបហ្នឹងក៏ចាត់ទុកជាកាងារอาดាមក៏តែដែរមនុស្សប្រភេទហ្នឹងគឺជាមនុស្សដែលគួរឲ្យគោរពខ្លាំងណាបងប្អូនប៉ុន្តែបងប្អូនត្រឆែកមើលចិត្តរបស់ខ្លួនថាតើការលះបងរបស់បងប្អូនចំណាយពេលជាមួយនឹងគូស្នេហ៍ដើម្បីកែនាងឬនាងកែបរោះជាទីស្រឡាញ់របស់នាងថាតើនាងពិតជាបានមើល ឬយើងមិនចាបាននឹកឃើញថាមនុស្សម្នេញនឹងវាមានតម្លៃស័កសមនឹងយើងយកមកច្នៃមកកែបានឬទេថានិយាយរួមទៅមានកលលគួរអណិតអត់មនុស្សខ្លះជាគុណស្នេហ៍របស់យើងគ្នាមានសតិការយល់ដឹងបញ្ញាប្រាធិនឹងវាតិចបន្តែប្តីធ្វើអីក៏ធ្វើទៅគ្នាស្លូតតាមតប្តីលះបងសពអែបសពយ៉ាងគឺជាមនុស្សម្នេញដែលគួរ เอาយើងอนัตสลัญดังใบกายลําออนิงดังฉไนนิงเอาទៅเชมนุษย์ที่យើងชอบบ้านปន្តែบังยัดฉลอมรวมถึงางุบคร่อมกระตวยกบึนนะให้ทั้งខ្ញុំខំប្រឹងកែនាងនឹងដោយសារខ្ញុំធ្វើការងាររបស់ដើមកតេប៉ិនកែពတ်ខ្ញុំមើលទៅឃើញមិស្រីនោះដូចជាស្អាតដល់ប្រហែលនឹងវាដូចអត់ស្អាតហើយមិស្រីនោះអត់មានអីទេឃើញតែប្រុសឲ្យញឹកទាំងខ្ញុំនាងនឹងមានគេស្រឡាញ់ច្រើនណាស់អើ ហើយនាងមានគេឆ្លាញ់ច្រើនហ្នឹងតិចទៅនេះតិចទៅនោះហើយថាឥឡូវនាងมันស្អប់ខ្ញុំទេតែនាងសុំនៅបែកគ្នាមួយរយៈសិនខ្ញុំថាវាមិនមែនបែករយៈទេអានោះគឺបែកចិត្តហើយខ្ញុំដូចនៅมันអស់ចិត្តអំពីនាងពីព្រោះខ្ញុំយល់ថាការកែនាងឲ្យមកយល់ឲ្យបានត្រឹមត្រូវគឺជាការងារដ៏ធំតែកដែលខ្ញុំត្រូវធ្វើក្នុងជីវិតរបស់ខ្ញុំឬក៏ថាក្នុងផ្នែកមួយនៃជីវិតរបស់ខ្ញុំ តែដល់ពេលសម្រាប់ខ្ញុំខ្ញុំមើលឃើញថាទេអូណៃមើលខ្លួនឯងមែនតើជាប់ពុតតឹកបੰនគេទេដូចស្រីនឹងស្អាតជាងឯងហើយស្អីនឹងវាអត់មានតម្លៃអីសោះខ្ញុំមើលឃើញវាដូចដោប្រុសញឹកញាប់វាដូចថាអញមើលបបាក់វាអញឃើញទៅវាថត់រូបសម្ញែងចុះសម្ញែងណាស់អេមានតម្លៃធំណាស់ក្មួយមើលអញជួយប្រាប់ពូតិចមើលកាលពីមុនវាត្រប់លះបងជួយក្មួយឲ្យបានរៀនសូត្របានប៉ុណ្ណេះប៉ុណ្ណោះនឹកឃើញដល់អនុសាសវរីទាំងនេះទាំងនោះដែលវាមានតម្លៃថាអត់ទេអូណៃ ហើយកុំអីកុំមកនិយាយថាខ្ញុំកែស្រ្តីម្នាក់នឹងគឺជាការងារឧត្តមគតិរបស់ខ្ញុំអីខ្ញុំថាកុំកុំមើលមើលចិត្តខ្លួនឯងច្បាស់ណាចិត្តហ្នឹងជាចិត្តដែលមើលមនុស្សម្នាក់នឹងមានតម្លាយស័កសមនឹងឲ្យយើងលះបង់ការងារលះបង់ពេលវេលាក្នុងចិត្តរបស់យើងដើម្បីឆ្នៃមនុស្សម្នាក់នឹងទេគឺដោយសារយើងនឹងវិជាប់នឹងកតុយក្បិនរបស់ម្នាក់នឹងអាមនុស្សអញ្ចឹងគឺឲ្យមនុស្សថោកបំផុតហ្នឹងបងប្អូនអារឿងហ្នឹងគឺបងប្អូនត្រូវ ទៅសង្កេតមើលក្នុងចិត្តរបស់បងប្អូនថាតើចិត្តរបស់បងប្អូននឹងវាពិតជាមិនបានជាប់ចម្ពះក្នុងរឿងអ្វីមួយដែលដល់ចិត្តរបស់បងប្អូនទៅជាអនុគ្រោះដល់មនុស្សម្នេញដែលមកគូអនុគ្រោះដល់ទីបើស្ិនជាបងប្អូនមើលឃើញថាមនុស្សស្រីឬមនុស្សប្រុសម្នេញដែលជាគូស្នេហ៍របស់បងប្អូននឹងវាមានតម្លាយសកស ом ដូចខ្ញុំនិយាយខាងដើមអញ្ចឹងមនុស្សខ្លះបងប្អូនគ្នាកើតមកបញ្ញាបាធិគ្នាវាអន់ បានតែគ្នាស្លូតគ្នាមិនមានអ្នកហើយគ្នាចិត្តបានគ្នាមានការលះបងចម្ពោះយើងបងប្អូនពិចារណាមើលបងប្អូនមើលភ្នែកតែមើលដល់វេលាដូចតម្រៃហ្នឹងបងប្អូនព្រឹឹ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 ឹ មនុស្សប្រុស LDP មានលក្ខណៈបែបហ្នឹងបងប្អូនប៉ិនដល់ពេលខ្ញុំសង្កេតឃើញដូចជាមិនច្រើនហានទេមនុស្សប្រុស LDP ដែលមានលក្ខណៈអញ្ចឹងវានៅថាគឺជាមនុស្សដែលមិនប្រែមិនដែរមិនមែនជាមនុស្សដែលមនុស្សស្រីគួតែប្រាថ្នាណាមនុស្សដែលមនុស្សស្រីគួហើយប្រាថ្នាហ្នឹងគឺជានោះដែលមានចិត្តលីមានសេចក្តីសណ្ដោច្នៃសណ្ដោនឹងទៀតសោតបងប្អូនវាមិនមែនចេះថាសណ្ដោទេវាមើលតែឃើញរឿងគួយសណ្ដោណា ເມື ོས་ ເຖີທ້າໂອຍຍິງສະໂລទៅបងເອີ້ខ្ញុំເຖີອີ່ກໍເຖີទៅອັດຈេះອັດអីទេອາຄ្លາຊ្ន ེད་ ជាទឹកបໃດទៅຕິດឆັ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 ດໃຫ້ຄືເມດດັງຂຍໍອីទេຫາພ້ອມໃນລະຫົດຈູ່ມວຍໃຫ້ເກທາງខ្ញុំພျີຍຽມກແນງນີ້ຄືຈະການງຽດອາດດໍາກະແຕກຍັງថាໂດຍອາດມີຕໍາໄລອីទេຫມູ່ស្រីນັ້ນຫັ້ນວ່າໂດຍຈະຊ្ន ེད་ ຫມໍອາເມື ོས་ ເຖີໂດຍໂດຍອາດມີຕໍາໄລອີໂດຍຈະແຫຼງກະຈັນຈະຈະຈັ່ງໃຫ້ຄືນໂຕເນື້ອຈູ່ມວຍຄືນ រឿងអស់នេះគឺជាការសម្ដែងចិត្តរបស់បងប្អូនតើថាតើបងប្អូនចង់ឲ្យខ្លួនបងប្អូនខ្លាយទៅជាមនុស្សបែបម៉េចឲ្យស្នេហារបស់បងប្អូនខ្លាយទៅជាស្នេហាបែបម៉េចខ្ញុំថាបើស្នាជាបងប្អូនដើរក្នុងទម្រងនឹងជីវិតរបស់បងប្អូនខ្ញុំថាចោះការពិតរឿងអីអេទាំងអស់វាជានីយមប៉ុន្តែអ្វីដែលយើងអាចធ្វើបានក្នុងនាមយើងជាមនុស្សគឺថាបើស្នាជាបងប្អូនដើរក្នុងទម្រងណា ខ្ញុំស្ទើរតែប្រើពាក្យថាក្នុងជីវិតរបស់បងប្អូនហ្នឹងណាដោយអត់ដែលសួរគេពីរឿងវិបាតសោះវាសួរគេសួរតែមានលុយហើយអញជាតិចមកមានបានវាសួរថាអូយអញមានវិបាតស្នែងចែកដោះមិនខ្មិចឬអត់មនុស្សអញ្ចឹងងាយងាយសួរគេទេពួកអីពួករឿងអីក៏វាយល់ថាវាត្រូវដោះមិនខ្មិចណាវាដឹងរឿងទៅត្រូវដោះ បើអត់ដោះចេញមានរឿងលុយនឹងហ្មងចិត្តលុយគេអាចមានបញ្ហាឥឡូវនិយាយគេអានឹងសួរបើសួរទាំងឥឡូវស្រីវាបែកចិត្តចេះអាញ់ធ្វើម៉េចអាចដូចគ្មានទេហើយបំមៃក្មេងអាញ់ចេះអាចធ្វើម៉េចអាចអត់មានទេងងីទេកំរោអាមនុស្សអញ្ចឹងអាវាមានដែរវាមិនមែនថាអត់ទេពីព្រោះអ្នកខ្លះលើកសំណួរឲ្យមកសួរខ្ញុំហ្នឹងជួនកាលខ្ញុំជឿក្បាលដែរហ្នឹងណាគឺថាឯងក្មួយមិនពូស្ដាប់ទៅសំជាបញ្ហាមែនណាពូគាត់នៅក្នុងស្ថានភាពរបស់ក្មួយហ្នឹងពូក៏មិននឹងដោះអីមិនដែរ ដោយនាងថ្ងៃមុនអារឿងបងបង្កើតវាយបងអូនបង្កើតស្អីស្អីស្អីហ្នឹងខ្ញុំស្ដាប់ស្ដាប់ទៅយីដូចរឿងអាអនុពិបាកដោះដែរអារឿងចឹងដែរចូលគេខ្លះតែខ្ញុំសូមបញ្ចប់ចំណាបរមទ្រំផនេសសិនដើម្បីទុកឱកាសឲ្យបងប្អូនទូលសັບជុល